សិនទឹកនេះគឺជាមហាសមុទ្រទាំង7នៃខ្លោងទ្វារអង្គរធំហើយនេះគឺជាកំផែងដែលជាជើងភ្នំសុមេរុហើយប្រាសាទបាយ័នគឺជាស្នូលកណ្ដាលនេះគឺជាខ្លោងទ្វារតាកែវដែលមានមុខ4មេត្តាករុណាឧបេក្ខានិងមុទិតានិងឧបេក្ខាខ្លោងទ្វារតាកែវគេកំពុងតែសាងសង់ស្ពានដែលគឺជាស្ពានអន្តនូដែលឆ្លងពីពិភពមនុស្សមកកាន់ពិភពទេវតានិងយក្សសួស្តីសុខសប្បាយទាំងអស់គ្នាលោកពូនៅមេងកូនស្រីខ្ញុំបានអត្ថាធិប្បាយអំពីខ្លោងទ្វារហើយក្រុងកោធំនឹងសូមមេត្តាបានជួយផ្សព្វផ្សាយទាំងអស់គ្នាបាទសូមជួយមើលបាទដើមច័ន្ទធំហើយដើមឈើជ្រែកកោះដោយសារសង្គ្រាមច្រើនតែឥឡូវយើងបានអរគុណសន្តិភាពសុខសន្តិភាពឡើងវិញបាទសូមអរលោកអ្នកមេត្តាបានយល់ពីតម្លៃដែលมันអាចកាត់ថ្លៃបានហើយពិភពលោកនេះគឺស្រឡាញ់សិល្បៈនៃការរួបរวมសិល្បៈសូមមើលវិស្វករខ្មែរនេះឡើងដល់កំពូលក្នុងសម័យប្របាទសូរ្យវរ្ម័នទី2ប្រាសាទអង្គរទូចឬអង្គរវត្តអានេះគឺជាអង្គរធំគឺជាប្រាសាទចុងក្រោយបំផុតនៅក្នុងអាណាចក្រខ្មែរឆ្នាំ1181ដល់ឆ្នាំ1220ហេតុអីបានជាព្រះមហាក្សត្រគ្រប់អង្គកសាងស្នាដៃធំសម្រាប់មនុស្សជាតិលើពិភពលោកហើយខ្មែរនេះមិនមែនជាពូជអ្នកទៅធ្វើឲ្យគេឈឺចុកចាប់ទេខ្មែរនេះគឺជាពូជដែលកសាងប្រាសាទជាពូជដែលកសាងនៅលំនៅឋានអាទិទេពខ្មែរនេះឲ្យទៅនិយាយស្ដីក៏ដោយ 99%គឺផ្សារភ្ជាប់ទៅនឹងអាទិទេពកូនហើយកុំលួចគេកូនហើយកុំប្លន់គេកុំឲ្យកុំធ្វើបាបគេកូនហើយទៅស្រឡាញ់ឪពុកស្រឡាញ់ម្ដាយស្រឡាញ់គ្រួសារស្រឡាញ់មនុស្សនៅជុំវិញខ្លួនយើងបាទក្បាច់នេះក្បាច់លម្អិតច្រើនមែនតើមើលសិតតែក្បាច់ទាំងអស់នេះគឺជាលំនៅឋានព្រះសុទ្ធសាធបាទសូមអរលោកអ្នកបានសម្លឹងមើលកណ្ដឹង3000ដំរីអៃរវ័នហើយផ្កាឧបានជាតិផ្កាឈូកច្រើនបាទការទប់ទ្រការទ្រុលទ្រសូមលោកអ្នកបានបង្កើតនៅគ្រួសារមានប្រពន្ធកូនមានកូនឲ្យច្រើនដើម្បីទៅពេលយើងចាស់ទៅមានតែសនេះឲ្យទ្រទប់កុំឲ្យបាក់បែកតទៅមុខទៀតបាទពីព្រោះពេលយើងចាស់ទៅគ្មានកូនគ្មានចៅបានពីណាទ្រុលទ្របាទសូមមើលប្រាសាទនេះមុំក៏ដោយសារការទ្រុលទ្រមើលនេះទ្រុលទ្រទាំងអស់ហើយជញ្ជាំងនេះមុំដល់ដោយសារការទ្រុលការទ្រនេះឯងនេះគឺជាវិស្វករថ្មបាយក្រៀមធ្វើជាគ្រឹះថ្មបាយក្រៀមនេះវាភ្ជាប់ទៅនឹងដីហើយថ្មភក់នេះឆ្លាក់បានដោយសារមានសំណើមជាតិសើមបាទសំណើមសើមដើរលេងគ្រឿងសួនសុខសប្បាយមើលធ្នឹមពីដើមវាបាក់បែកធ្នឹមធ្វើទ្វារហើយសូមមើលលើរបៀបរបបការកសាងវាសញ្ញាអីវាយើងមើលទៅត្រង់អញ្ចឹងហើយដូចវិជុលអញ្ចឹងដើម្បីបន្ថយកម្លាំងសង្កត់កាលណាបើយើងដាក់ស្មើអញ្ចេះវាធ្វើឲ្យសង្កត់អញ្ចឹងគេការកសាងវិស្វករខ្មែរនេះឡើងដល់កំពូលពិភពលោកដែលពិភពលោកឲ្យតម្លៃខ្មែរនឹងជាវិស្វករឡើងដល់កំពូលនៃស្ថាបត្យកម្មយើងរួមគ្នាល្ងើកភ្លើងដែលចូលគ្នាវាធ្វើឲ្យខ្មែរនឹងខ្លាំងគ្រប់គ្នាបាទសូមអស់លោកអ្នក
ជួយមើលនោះគឺជាសត្វនាគទាំងអស់ដែលតំណាងឲ្យប្រម៉ែសៅម៉ាដែលជាបុត្រីស្ដេចប្រជុំនាគហើយស្ដេចឥណ្ឌាបានមករៀបការនឹងស្ត្រីខ្មែរតំណាងឲ្យព្រំវិហារធម៌តំណាងឲ្យសច្ចធម៌បាទមើលជួយមើលទាំងអស់គ្នាអស់លោកអ្នកបាទនេះគឺជាពពួកទេដែលចូលរួមគ្នាដើម្បីការគូសមុទ្រទឹកដោះនៃការរួបរวมគ្នាជាធ្លុងមួយជាសង្គមជាតិមួយទាំងអស់គ្នាបាទអញ្ចឹងគ្មានអ្វីមួយដែលយើងធ្វើការតែម្នាក់ឯងធ្វើការកើតទេតើយើងរួមគ្នាបានធ្វើការបានទាំងអស់គ្នាបាទសូមជួយមើលទាំងអស់គ្នាបាទឆ្នាំញញឹមដែលមិនអាចកាត់ថ្លៃបានសូមស្វាគមន៍ខ្លងទ្វារខាងលិចខ្លងទ្វារតកៅនៃក្រុងអង្គរធំប្រទេសកម្ពុជាបាទសូមអរគុណច្រើនសូមអរគុណច្រើន